ការបានអារម្មណ៍ជាទីពេញចិត្តមិនអាចដោះស្រាយបញ្ហាបានទេគឺមិនអាចកិច្ចរួចអំពីរឿងទាស់ចិត្តឡើយមានតែការអប់រំចិត្តឲ្យបានយល់ដឹងអំពីជីវិតពិតប៉ុណ្ណោះដែលធ្វើឲ្យចិត្តសុខស្ងប់ដោយខ្លួនឯងមិនចាំបាច់ស្វែងរកអារម្មណ៍ឲ្យជាទីពេញចិត្តបែបម៉េចឬអំពីទីណានោះទេសាយ័ន្តសួស្តីរស្មីក្រហមសុខចិត្តយល់ព្រមដំណើរជីវិតពេលអស់ស្ដង់គត់ប្រកាសងងឹតប៉ុន្តែដួងចិត្តពិតពឹងភាវនីសុរិយាទៀបលិចម្ដេចគង់ល្អគុណរីសាធុជនល្អគុណគ្រប់គ្រាល្អតាំងពីក្មេងវែងដល់ជរាដូចដួងចន្ទត្រីនាខ្នាតកដឹកលោភៈឃើញតែល្អស្អាតទោសៈឃើញតែរឿងអាក្រក់ពិតមែនតែអ្នកបដិបត្តិធម៌នៅមានស្រឡាញ់ស្អប់ប៉ុន្តែអាចយកកម្លាំងលោភៈមកជំរុញសទ្ធាក្នុងគុណព្រះរតនត្រ័យក្នុងបុណ្យក្នុងព្រហ្មវិហារធម៌ក្នុងព្រហ្មចរិយធម៌ក៏អាចយកកម្លាំងទោសៈមកជំរុញបញ្ញាគឺត្រូវពិចារណាអារម្មណ៍នៃទោសៈនោះថាជាទោសនៃវត្តៈពលគឺមិនចាំបាច់ខឹងស្អប់ឡើយគ្រាន់តែមិនជាប់ជំពាក់នោះប្រសើរណាស់ហើយព្រះអនន្តថេរលោកលើកឡើងថាតណ្ហាននិសាយៈតណ្ហាបហាតពាតិបុគ្គលអាស្រ័យតណ្ហាក៏បីលះបង់នៅតណ្ហាបីដកលេខ43ទំព័រ11បើចំពោះតែបញ្ហាទេនោះវាមិនបានសាងទុកលំបាកឲ្យយើងខ្លាំងប៉ុន្មានទៅឡើយតែនេះសេចក្តីទុកភាកច្រើនមកអំពីយើងមិនចង់ជួបនៅបញ្ហានោះនោះរឿងខ្លះយើងគិតថាមិនគួរសោះអយុត្តិធម៌ណាស់កាលបើយើងរឹតតែមិនចង់ឲ្យបញ្ហានោះកើតមានគឺរឹតតែត្រូវកាត់ទុកខ្លាំងថែមទៀតបើកូនសោជ្រុះនៅក្នុងស្រះទឹកហើយយើងចោះទៅរកកកោកកាយធ្វើឲ្យទឹកល្អទឹកអាចជន់កប់នៅក្នុងភក់បាទទៀតនោះតែបើទុកឲ្យទឹកនឹងស្ងៀមរួចទៅទឹកក៏ថ្លាយើងរមែងឃើញកូនសោនោះច្បាស់កូនសោដោះបញ្ហាគឺបញ្ញាឃើញការពិតឃើញហើយបានសុខចិត្តឃើញការពិតសច្ចញាណមនុស្សយើងដោយច្រើនគិតថាខ្លួនឯងឆ្លាតទាំងដែលកំពុងបរិភោគនៅអារម្មណ៍ពឹសពុលអារម្មណ៍ស្មោកគ្រោកតាមពិតមនុស្សយើងក៏ឆ្លាតគួរសមដែរនៅពេលដែលលោភៈទោសៈនិងមោហៈមិនទាន់គ្រប់សង្កត់ចិត្តនោះរុក្ខជាតិល្អស្រស់ព្រោះមានទឹកសើមមនុស្សខ្លាំងសម្បើមព្រោះសើមទឹកចិត្តជលជាតិដល់កាលរីកច្រាលមែនពិតផលបុណ្យជីវិតកម្រិតតាមកាលមិនថាសុខប៉ុណ្ណាឬទុក្ខប៉ុណ្ណាអ្វីៗគ្រប់យ៉ាងគឺដូចនោះឯងមនុស្សយើងកើតមកមានដើមទុនមិនដូចគ្នាមានវាសនាផ្សេងគ្នាបើយើងយកខ្លួនយើងទៅប្រៀបធៀបនឹងអ្នកដតីនោះបានសេចក្តីថាយើងស្វែងរកទុក្ខមកដាក់ខ្លួនឯងធ្វើឲ្យខ្លួនឯងកើតទុក្ខទៅមានរឿងខ្លះយើងគួរសិក្សាអំពីក្មេងៗដែលមិនបានគិតឲ្យខ្លួនឯងកាត់ទុកផងកុំភ្លេចខ្លឹមសារដ៏សំខាន់ក្នុងជីវិតគឺសុខចិត្ត